ទេសចរម៉ាឡេស៊ីពហិការមិនទៅលេងប្រទេសថៃគណៈម្ចាស់បន្ទប់នៅជប៉ុនមិនទទួលទេសចរជនជាតិថៃឧបត្ថម្ភធំដោយខ្ញុំជ្រើសរើស XO 55i Plus តែប៉ុណ្ណោះទេសចរជនជាតិម៉ាឡេស៊ីមួយក្រុមបានប្រកាសធ្វើពហិការមិនទៅលេងប្រទេសថៃក្រោយពួកគេរងភាពអយុត្តិធម៌ដោយត្រូវប៉ូលីសចរាចរណ៍ផាកពិន័យអស់លុយច្រើនហួសហេតុទាំងគ្មានកំហុសអ្វីសោះខោសតបានចុះផ្សាយនៅថ្ងៃអង្គារទី18ខែសីហាឆ្នាំ2026ដោយរៀបរាប់ដំណើររឿងថាក្រុមអ្នកជិះម៉ូតូម៉ាឡេស៊ីមានគ្នា17នាក់ត្រូវបានប៉ូលីសក្នុងខេត្តហាតយ៉ៃនៃខេត្តសង្ខឡាផាកពិន័យដោយចោទថាបំពង់ស៊ីម៉ាំងម៉ូតូ15គ្រឿងក្នុងចំណោមនោះមានលក្ខណៈខុសបច្ចេកទេសទាំងដែលការពិតបំពង់ស៊ីម៉ាំងនោះមិនមានការកែច្នៃអ្វីទេពលគឺចេញពីរោងចក្រយ៉ាងម៉េចគឺអញ្ចឹងយ៉ាងណាប៉ូលីសចរាចរណ៍ថៃដែលមានតែម្នាក់ឯងនោះបានចេញសម្បត្តិផាកពិន័យពួកគេ15សន្លឹកសរុបចូលគ្នាអស់ជាង$550ហើយថែមទាំងគម្រាមឃុំខ្លួនពួកគេទៀតផងបើមិនបង់លុយឆាប់ៗដោយសារតែប៉ូលីសថៃធ្វើស៊ីទេសចរម្នាក់បានបង្ហោះវីដេអូលើ Facebook ប្រកោកប្រកាសឲ្យជនជាតិម៉ាឡេស៊ីទាំងឡាយសូមកុំទៅលេងប្រទេសថៃឲ្យសោះជាពិសេសពហិការក្រុងហាតយ៉ៃតែម្ដងដោយឡែកអ្វីដែលនឹកស្មានមិនដល់នោះគឺទេសចរជនជាតិថៃម្នាក់មិនអនុញ្ញាតឲ្យកក់បន្ទប់ស្នាក់នៅក្នុងប្រទេសជប៉ុនឡើយដោយសារតែម្ចាស់ផ្ទះនោះប្រាប់ថាខ្លួនរៀងចាលនឹងភ្ញៀវជាជនជាតិថៃហើយព្រោះតែភ្ញៀវជាជនជាតិថៃតែងតែបង្កបញ្ហាដដែលធ្វើឲ្យខូចខាតដល់សម្ភារៈក្នុងផ្ទះនិងគ្មានអនាម័យតាមការផ្សាយរបស់ខោសតកាលពីថ្ងៃអង្គារទី18ខែសីហាឆ្នាំ2026ស្ត្រីថៃបានប្រើប្រាស់កម្មវិធី Airbnb ដើម្បីកក់បន្ទប់ស្នាក់នៅក្នុងតំបន់ Asakusa នៃទីក្រុងតូក្យូប៉ុន្តែម្ចាស់ផ្ទះបែរជាបដិសេធពេលដែលដឹងថានាងគឺជាជនជាតិថៃម្ចាស់ផ្ទះប្រាប់ថារាល់ភ្ញៀវថៃពីមុនតែងតែធ្វើឲ្យខូចខាតទ្រព្យសម្បត្តិបោះក្រដាសអនាម័យចូលទៅក្នុងអាងងូតទឹកបណ្ដាលឲ្យស្ទះប្រព័ន្ធទុយោទឹកព្រមទាំងយកសម្ភារៈប្រើប្រាស់ក្នុងផ្ទះផ្ទាល់ខ្លួនមកតាមហើយមិនទុកដាក់សម្រាមឲ្យបានស្រួលបួលនិងធ្វើឲ្យកន្លែងស្នាក់នៅនោះកខ្វក់ថែមទៀតផងបើទោះបីជាជនជាតិថៃនោះខំព្យាយាមបញ្យល់និងបញ្ចុះបញ្ចូលយ៉ាងណាក៏ម្ចាស់ផ្ទះនៅតែប្រកែកហើយមិនព្រមទទួលភ្ញៀវជាជនជាតិថៃដាច់ខាតព្រោះធ្លាប់មានមេរៀនពីមុនមកហើយករណីខាងលើនេះបានបង្ហាញឲ្យឃើញថាប្រទេសមួយរស់នៅដោយគ្មានញាតិដោយពាក្យចាស់លោកថាសម្ដីសជាតិមីយាតសពូជ